ហ្នឹងហើយថ្ងៃនេះចង់បង្ហាញពីនាងពួន7ហ្នឹងហើយឥឡូវដាច់នេះមើលស្នាមហ្នឹងហើយខ្ញុំមើលស្នាមទៅខ្ញុំមកដាច់ហ្មងរៀងដូចយ៉ននីហ្នឹងហើយរៀងដូចយ៉ននីអញ្ចឹងនេះខ្ញុំមើលទៅនេះមានស្នាមកាយៅអីត្រឹមត្រូវរៀងដូចយ៉ននីអញ្ចឹងហ្នឹងហើយហើយមួយទៀតនេះគឺដាំអូនម៉ូនហ្នឹងហើយបញ្ញាក្អែកទុំដាំអូនម៉ូនអ្នកឡាយពកបញ្ញាក្អែកនេះឆ្លាក់ចេញជារូបលឹងតែនេះគឺនឹងពួន7នឹងពួន7យើងមិនបានធ្វើអ្វីទេនេះមើលស្នាមក៏មិនបានធ្វើអីដែរគឺមកអញ្ចឹងឯងហ្នឹងហ្នឹងហើយថ្ងៃនេះចង់បង្ហាញពីនឹងពួន7ហ្នឹងហើយឥឡូវដាច់នេះមើលស្នាមហ្នឹងហើយខ្ញុំមើលស្នាមទៅខ្ញុំមកដាច់ហ្មងរៀងដូចយ៉ននីហ្នឹងហើយរៀងដូចយ៉ននីអញ្ចឹងនេះខ្ញុំមើលទៅនេះមានស្នាមកាយៅអីត្រឹមត្រូវរៀងដូចយ៉ននីអញ្ចឹងហ្នឹងហើយហើយមួយទៀតនេះគឺដាំអូនម៉ូនហ្នឹងហើយបញ្ញាក្អែកទុំដាំអូនម៉ូនអ្នកឡាយពកបញ្ញាក្អែកនេះឆ្លាក់ចេញជារូបលឹងតែនេះគឺនឹងពួន7នឹងពួន7យើងមិនបានធ្វើអ្វីទេនេះមើលស្នាមក៏មិនបានធ្វើអីដែរគឺមកអញ្ចឹងឯងហ្នឹង